បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនជាទីគោរពបាទសូមស្វាគមន៍មកកាន់ Channel អាគមខ្មែរ599បាទថ្ងៃនេះអាគមខ្មែរ599បាទមាននិមន្តវិជាការបាលីស្នេហ៍មហារំសាយស្នេហ៍បាទមុនគេថាបាលីស្នេហ៍មហារំសាយស្នេហ៍នេះបាទគឺយើងសូត្រសេពបាទបញ្ចូលឈ្មោះនរណាម្នាក់បាទឲ្យនឹកស្រណោះអាឡោះអាល័យបាទរំសាយស្នេហ៍ទៅកាន់គាត់បាទឲ្យគាត់មានចិត្តនឹករលឹកមកកាន់យើងឲ្យគាត់បាទស្រឡាញ់យើងបាត់មុខមិនបានបាទគេថានេះគឺយើងប្រើបញ្ចូលឈ្មោះនរណាម្នាក់ដែលយើងស្រឡាញ់បាទស្រឡាញ់នរណាម្នាក់គឺយើងបញ្ចូលឈ្មោះគាត់មកបាទតែហាមបញ្ចូលឈ្មោះមនុស្សដែលមានម្ចាស់ហើយបាទមនុស្សដែលមានម្ចាស់ហើយគឺយើងមិនអាចបញ្ចូលបានទេបាទបើបញ្ចូលបានឬក៏យើងដាក់ឈ្មោះមនុស្សដែលមានម្ចាស់ហើយនោះបាទយើងនឹងមានបាបកម្មជាមិនខានឡើយបាទដូច្នេះអ្នកដែលមានម្ចាស់ហើយយើងកុំប៉ះពាល់យើងកុំហៅបាទបើហៅគេមកស្រឡាញ់យើងគេភ្លេចប្រពន្ធកូនគេភ្លេចប្តីគេភ្លេចឪពុកម្ដាយគេនោះបាទគឺយើងនឹងមានបាបជាមិនខានឡើយដូច្នេះយើងគឺរំសាយចិត្តបាទរំសាយស្នេហ៍ទៅកាន់នរណាម្នាក់ដែលយើងស្រឡាញ់ហើយគេនោះបាទនៅទំនេរដូចគ្នាបាទនៅទំនេរដូចគ្នាបាទបើសិនជាគេពុះម៉ាយយើងមេម៉ាយបាទគេមេម៉ាយយើងពុះម៉ាយយើងកំឡោះគេក្រមុំបាទគឺនៅទំនេរដូចគ្នាបាទគឺអាចសេពសូត្រនៅមុនវិជ្ជាការមហារំសាយនេះបាទឲ្យគាត់នឹកមកកាន់យើងបាទស្រណោះអឡោះអល័យមកកាន់យើងបាទគឺមុនវិជាការមហារំសាយស្នេហ៍នេះបាទរំសាយទៅនរណាបាទអ្នកនំបាទស្រឡាញ់យើងផ្កាប់មុខបាទដេកមិនលក់បកមិនហើយបាទបាយមិននឹកទឹកមិនស្រេកនឹកតែយើងបាទគឺបាទអារម្មណ៍បាទចំពោះមកកាន់យើងម្នាក់បាទដូច្នេះមហារំសាយស្នេហ៍នេះបាទរំសាយទៅណាអ្នកនោះបាទនឹងបាទស្រណោះអឡោះអល័យបាទនឹកមកកាន់យើងបាទមហារំសាយស្នេហ៍នេះយើងសូត្រហៅឈ្មោះគេឲ្យចំបាទឲ្យចំឈ្មោះបាទឲ្យគេបាទហៅគេឲ្យចំឈ្មោះបាទទើបបាទមុនវិជាការនេះបាទគឺពូកែស័ក្តិសិទ្ធិបាទមុនវិជាការនេះបាទគឺយើងហៅឈ្មោះឲ្យចំបាទហៅឲ្យចំហើយយើងសេពបាទដាក់ក្នុងចំណីបាទឬក៏ដាក់ក្នុងទឹកផឹកបាទឲ្យមនុស្សដែលយើងស្រឡាញ់នោះបាទហូបចំណីនេះឬក៏ផឹកទឹកដែលយើងសេពមុនវិជាការនេះដាក់បាទគឺធ្វើឲ្យគេស្រឡាញ់មកកាន់យើងបាទនឹកមកកាន់យើងបាទតែយើងហៅឈ្មោះគេឲ្យចំបាទបើហៅមិនចំបើក៏មិនពូកែស័ក្តិសិទ្ធិដែរបាទដូច្នេះគឺយើងហៅឲ្យចំឈ្មោះគេណាពុកបងប្អូនបាទកុំឲ្យខាតពេលយូរណាពុកបងប្អូនបាទក៏សូមសូត្រនៅមុនវិជាការនេះដូចតទៅឧមមហារំសាយស្នេហ៍សូមសម្ដេចព្រះគ្រូស្នេហ៍មុខរំសាយចិត្តឈ្មោះបាទកន្លែងនេះបាទគឺយើងដាក់ឈ្មោះនរណាម្នាក់ដែលយើងស្រឡាញ់បាទឲ្យអាណិតគិតមកដល់អញឲ្យស្រឡាញ់អញបាត់មុខមិនបានមេត្តាករុណារិទ្ធីស្វាហាឧមមហារំសាយស្នេហ៍សូមសម្ដេចព្រះគ្រូស្នេហ៍មុខរំសាយចិត្តឈ្មោះឲ្យអាណិតគិតមកដល់អញឲ្យស្រឡាញ់អញបាត់មុខមិនបានមេត្តាករុណារិទ្ធីស្វាហាឧមមហារំសាយស្នេហ៍សូមសម្ដេចព្រះគ្រូ ផ្សាយចិត្តឈ្មោះឲ្យអាណិតគិតមកដល់អញឲ្យស្រឡាញ់អញបាត់មុខមិនបានមេត្តាករណារិទ្ធីស្វាហា។ បាទ មុនវិជាការនេះគឺយើងសូត្រសេពចំនួន7ចប់ ផ្លុំបញ្ចូលជាមួយនឹងបាទនំចំណីបាទឬក៏ទឹកផឹក បាទយកទៅឲ្យមនុស្សដែលយើងស្រឡាញ់ផឹក ឬក៏ហូបនៅនំចំណីដែលយើងសេពមុនវិជាការដាក់បាប គេស្រឡាញ់យើងបាត់មុខមិនបាន បាទនឹកឃើញតែមុខយើង។ បាទ គឺពេលណាដែលគេបានហូបចំណីឬហូបទឹកដែលយើងសេពបាទទៅដោយស្នេហ៍នេះដាក់ហើយ បាទគឺអារម្មណ៍របស់គេបាទគិតតែយើងម្នាក់ បាទគឺស្រឡាញ់តែយើងម្នាក់ បាទគឺបាត់មុខមិនបាន បាទបាត់មុខមិនបាន។ បាទ ដូច្នេះបាទគេថាស្នេហ៍នេះបាទរំសាយ បាទប្រើបានតែបាទអ្នកនៅទំនេរដូចគ្នា បាទហាមធ្វើដាក់អ្នកមានម្ចាស់ហើយណាបងប្អូន។ បាទបើសិនជាមិនចង់ឲ្យមានបាបកម្មទេ គុំធ្វើដាក់អ្នកមានម្ចាស់ហើយ។ បាទបណ្ដាំគ្រូហាមធ្វើដាក់អ្នកមានម្ចាស់ហើយ បាទមានប្តីហើយមានប្រពន្ធហើយ បាទគុំធ្វើដាក់គេ។ បាទគឺយើងបាទធ្វើដាក់ដែរដែលអ្នកដែលពោះម៉ាយឬក៏មេម៉ាយដូចគ្នា បាទឬក៏ក្រមុំកំឡោះ បាទអ្នកនឹងទំនេរដូចគ្នា បាទគឺអាចដាក់បាន។ បាទអរគុណណាស់ពុកម៉ែបងប្អូន។ បាទចុងក្រោយក៏សូមជួយចុច Subscribe ដែលចំណេះខ្ញុំបាទម្នាក់វិបាទ។ បាទសូមអរគុណ បាទសូមជម្រាបលា។